សួស្តីបងប្អូនទាំងគ្នាខ្ញុំចិនដាសូមស្វាគមន៍មកកាន់ថ្នាក់ពិសោធន៍អង់គ្លេសរបស់ខ្ញុំនៅក្នុងមេរៀនថ្ងៃនេះយើងនឹងសិក្សាពាក្យ interesting interested និង interest interesting interested interest ខ្ញុំនឹងបង្ហាញដល់អ្នកគ្នាពីអត្ថន័យរបស់ពាក្យទាំង3ក៏ដូចជារបៀបប្រើពាក្យទាំង3ឲ្យបានត្រឹមត្រូវនៅក្នុងប្រយោគដំបូងយើងមើល interesting ហើយនិង interested កន្លែងទាំងនេះទាក់ទងនឹងការបញ្ចេញសំឡេងការអានពាក្យនេះគឺ interesting interesting មាន3ព្យាង្គយើងអានថា interesting interesting មួយនេះក៏មាន3ព្យាង្គដែរយើងអានថា interested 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 អញ្ចឹងបើយើងធ្លាប់អាន interesting ដូរមកអាន interesting interesting បើធ្លាប់អាន interested ដូរមកអាន interested interested អូខេ interesting និង interested ទាំងពីរហ្នឹងថ្នាក់ពាក្យជាគុណនាម adjective adjective អូខេ adg adjective ថ្នាក់ពាក្យជាគុណនាមឥឡូវយើងមើលការប្រើប្រាស់ខាងក្រោម He's an interesting person. He's an interesting person. គាត់គឺជាមនុស្សម្នាក់ដែលគួរឲ្យចាប់អារម្មណ៍ interesting ជាគុណនាមប្រែថាគួរឲ្យចាប់អារម្មណ៍ He's an interesting person. គាត់គឺជាមនុស្សម្នាក់ដែលគួរឲ្យចាប់អារម្មណ៍គាត់ជាមនុស្សម្នាក់គួរឲ្យចាប់អារម្មណ៍ interesting គួរឲ្យចាប់អារម្មណ៍ឧទាហរណ៍ទី2 She's interested in him She's interested in him នាងចាប់អារម្មណ៍លើគាត់ interested ជាគុណនាមប្រែថាចាប់អារម្មណ៍លើនរណាម្នាក់យើងប្រើ preposition in អូខេ She's interested in him នាងចាប់អារម្មណ៍លើគាត់អញ្ចឹងគាត់ខាងលើគឺជាមនុស្សដែលគួរឲ្យចាប់អារម្មណ៍គាត់ជាមនុស្សម្នាក់ដែលគួរឲ្យចាប់អារម្មណ៍ He's an interesting person នាងចាប់អារម្មណ៍លើគាត់ She's interested in him so បងប្អូនបានឃើញពីអត្ថន័យរបស់ពាក្យ interesting ហើយនិង interested interesting គួរឲ្យចាប់អារម្មណ៍ interested ចាប់អារម្មណ៍តោះយើងមើលឧទាហរណ៍បន្តទៀត The book is very interesting. The book សភៅហ្នឹង is very interesting គឺគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់ The book is very interesting. I'm very interested in it. I'm very interested in it. ខ្ញុំចាប់អារម្មណ៍លើសភៅហ្នឹងខ្លាំងណាស់ Okay ចឹងចំពោះពាក្យ interesting និង interested យើងប្រើ interesting ដើម្បីពណ៌នាពីអីមួយឬក៏នរណាម្នាក់ right គួរឲ្យចាប់អារម្មណ៍គេស្រួលទេបើយើងបកជាខ្មែរច្បាស់ជាយល់ហើយគួរឲ្យចាប់អារម្មណ៍ចឹងពេលយើងពណ៌នាពី situations អូខេឬក៏ thing យើងអាចប្រើពាក្យ interesting អូខេអាចពណ៌នាពីមនុស្សអូខេពណ៌នាពីសត្វក៏យើងអាចប្រើ interesting បានដែរពណ៌នាគួរឲ្យចាប់អារម្មណ៍មនុស្សអាចគួរឲ្យចាប់អារម្មណ៍សត្វអាចគួរឲ្យចាប់អារម្មណ៍របស់អីមួយអាចគួរឲ្យចាប់អារម្មណ៍ស្ថានភាពមួយអាចគួរឲ្យចាប់អារម្មណ៍បើសិនជាយើងពណ៌នាពីអារម្មណ៍របស់យើងចាប់អារម្មណ៍ទៅលើអីមួយយើងប្រើ interested អូខេ interested ចាប់អារម្មណ៍ទៅលើអីមួយអូខេចាប់អារម្មណ៍ចំណុចត្រង់នេះយើងអាចចំណាំថាចំពោះពាក្យ interested យើងមិនអាចប្រើជាមួយនឹងthings ឬក៏ situation បានទេព្រោះ things ហើយនិង situation អត់មានអារម្មណ៍ទេអត់មាន feeling ទេអញ្ចឹងរបស់ដែលអត់មាន feeling យើងអាចប្រើ interested បានទេ right interested អាចប្រើបានតែជាមួយនឹង people អូខេហើយពេលខ្លះ animal គេបង្ហាញថាចាប់អារម្មណ៍ទៅលើអីមួយគឺយើងប្រើជាមួយនឹង interested គុណនាមណា interested អូខេចឹងសង្ឃឹមថាយល់ច្បាស់ពីភាពខុសគ្នារវាង interesting និង interested
interesting គឺចាប់អារម្មណ៍ interested ចាប់អារម្មណ៍ពណ៌នេះពី feeling ជាមួយពណ៌នេះពីអារម្មណ៍របស់មនុស្ស right ចាប់អារម្មណ៍លើយើងប្រើ preposition in អូខេចាប់អារម្មណ៍លើហ្នឹងមិន preposition on ទេណាមិន preposition on មិនមែនចាប់អារម្មណ៍លើយើងនិយាយថា interested on ទេគឺ interested in អូខេតើបីខ្មែរយើងបកថាលើប៉ុន្តែអង់គ្លេសគឺយើងប្រើ in interested in I'm interested in you អូខេអញ្ចឹងទៅទៅនឹង interesting ហើយនឹង interested យើងចប់ប៉ុណ្ណឹងបែរមកខាងនេះយើងមើលពាក្យ interest មួយទៀតវាទៀតតើគ្នាដែរពាក្យទាំង3ហ្នឹងចំពោះពាក្យ interest យើងអាចប្រើជានាមជាទូទៅយើងប្រើជានាម interest noun អូខេជានាមហើយពេលខ្លះក៏អាចប្រើជា verb ដែរជាកិរិយាសព្ទដែរឧទាហរណ៍ he has no interest in girls he has no interest in girls គាត់ has no interest មានថាអត់មានចំណាប់អារម្មណ៍លើនារីទេអូខេ so interest កន្លែងហ្នឹងជានាម alright noun he has no interest in girls គាត់អត់មានចំណាប់អារម្មណ៍លើនារីទេអូខេ has no អត់មានបើមានចំណាប់អារម្មណ៍ has interest alright has a lot of interest មានចំណាប់អារម្មណ៍ច្រើនខ្លាំងទី2 her interests include reading novels and learning languages her interests interest កន្លែងហ្នឹងក៏ជានាមដែរ noun ណា interest របស់គាត់ចំណាប់អារម្មណ៍របស់គាត់ចំណាប់អារម្មណ៍កន្លែង interest កន្លែងហ្នឹងគឺសំដៅទៅលើរឿងដែលយើងចូលចិត្តធ្វើជា hobby right ឬក៏មុខវិជ្ជាដែលយើងចូលចិត្តរៀនអាហ្នឹងគឺជា interest របស់យើង so her interest របស់គាត់ចំណាប់អារម្មណ៍របស់គាត់មានការអាន novels រឿងប្រឡោមលោកនិងការរៀនភាសា right her interests include reading novels and learning languages what about you what are your interests okay ឧទាហរណ៍បន្ទាប់ទៀតជាមួយនឹងពាក្យ interest the interest on the loan is 10% per year interest កន្លែងនេះជានាមដែរហើយអត្ថន័យរបស់ពាក្យ interest កន្លែងហ្នឹងមានន័យថាការប្រាក់ the interest on the loan ការប្រាក់លើកម្ចីហ្នឹងគឺ 10% ក្នុងមួយឆ្នាំ interest នឹងប្រើជាមួយនឹងធនាគារ right ពេលយើងខ្ចីលុយធនាគារគឺមាន interest មានការប្រាក់ so the interest on the loan is 10% per year ក្នុងមួយឆ្នាំចុងក្រោយ politics doesn't interest him politics នយោបាយ politics doesn't interest him interest កន្លែងនេះប្រើជា verb ជាកិរិយាសព្ទ politics នយោបាយមិនធ្វើឲ្យគាត់ចាប់អារម្មណ៍ទេអូខេ politics doesn't interest him politics អត់បានទាក់ទាញចំណាប់អារម្មណ៍របស់គាត់ទេអត់បានធ្វើឲ្យគាត់ចាប់អារម្មណ៍ទេអញ្ចឹងមានន័យថាគាត់អត់ចាប់អារម្មណ៍លើ politics ទេ so interest កន្លែងនេះប្រើជាកិរិយាសព្ទធ្វើឲ្យចាប់អារម្មណ៍ alright so ចំពោះពាក្យ interest យើងបានបញ្ចប់អូខេឥឡូវយើងចប់3ពាក្យមាន interesting interested ហើយនិង interest interesting and interested គឺជាគុណនាម interesting គួរឲ្យចាប់អារម្មណ៍ពណ៌នាអីមួយឬក៏នរណាម្នាក់ប្រែថាគួរឲ្យចាប់អារម្មណ៍ interested ក៏ជាគុណនាមដែរក៏ជា adjective ដែរប្រែថាចាប់អារម្មណ៍លើអីមួយ interested in អូខេបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍លើវីដេអូមួយនេះចាប់អារម្មណ៍ហើយពេញចិត្ត if you're interested in this video and you like it please like ជួយចុច like subscribe និងចុចរូបកណ្ដឹងអាច comment បាននៅក្នុង comment ខាងក្រោមអរគុណវីដេអូមេរៀនរបស់យើងបានមកដល់ទីបញ្ចប់សូមជម្រាបលាជួបគ្នានៅវីដេអូមេរៀននៅពេលក្រោយទៀត Goodbye